នៃក្បត់ស្អីគេក្បត់បោហ៊ូអាក្បត់ស្អីវាច្រឡំចាំនិយាយក្បត់ចេះនិយាយក្បត់ទៅកើតខ្ញុំនឹងចាក់ឲ្យវាថ្ងៃនេះអាយ៉ាអាយ៉ាកំបៃបេប៊ីចូលភ្លាមចូលទាំងម៉ែទាំងកូនអឺអឺថ្ងៃនេះបានឆាម្រះព្រើជាមួយនឹងទឹកត្រីម្ទេសញាក់សាច់តាហូបមានពងមាន់ពងទាទៀតអូម៉ៃហ្គតចំពីណាគេទូចញ៉េតហ្នឹងបងរបស់ខ្ញុំវាសំនឹងខ្ញុំជាមនុស្សទូចច្រឡំគួរឲ្យស្រឡាញ់តើអ្នកទាំងអស់គ្នាជំរាបសួរអំពុមីងសិនអឺម៉ែហ្នឹងក៏អញ្ចឹងទៀតណៃនាំកូនអញ្ចឹងតែញាត់ចូលមាត់អញ្ចឹងអឺនេះសួរអំពុមីងមួយដែរញោមនេះសួរអំពុមីងនេះនេះម៉ាមីនេះដេដេណាណាបេប៊ីណាម៉ាមីណាដេដេនេះដេដេនេះដេដេហើយបងបងម៉ាមីឥឡូវណោះសម្រាប់សួរអ៊ំពូមីងសិនកូនញ៉ាំបាយកូនបានឲ្យញ៉ាំបាយអ៊ំប្រាប់កូនប្រាប់អ៊ំពូមីងណាកូនណាកូនប្រាប់អ៊ំពូមីងសិនថាកូនបានឲ្យហូបបាយហើយបើហូបអូនឆ្ងាញ់អត់កាន់ញ៉ាញ់អត់ញ៉ាញ់ឆ្ងាញ់អីគេអាយូយមើលមឹកនេះបងអូនលោឆ្ងាញ់ណាស់ណាស់ណាឆ្ងាញ់ណាស់មើលខ្ញុំញ៉ាំអឺឃើញអូជេនេះហើយបាក់អត់អូយឆ្ងល់ដែរនេះអាឡាក់អាឡាក់ដូចកូនក្មេងតែខ្ញុំមិនបេប៊ីកូនខ្ញុំថាខ្ញុំបេប៊ីយូរតើខ្ញុំថាឲ្យប្រមាត់អត់បានមកអាប៉ាប៉ុនខ្ញុំបេប៊ីទេអូមិនដែរញ៉ាក់សាច់ខ្ញុំញ៉ាំម្ដងបានទេខ្ញុំខ្លាចតែជាតិរក់តូចហើយនេះកូនចុចទឹកត្រីខ្ញុំសុំញ៉ាំដែរបានអត់ឲ្យដេឌីញ៉ាំអត់នោះអឺ I want baby mommy baby ញ៉ាំឲ្យ mommy baby ញ៉ាំហើយចុះខ្ញុំអញ្ញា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 ញ៉ាំអត់សមដល់ដាក់ដេ mommy កន្លែងគេឡាដាចាប់បាក់បានទេថាចុងគុក mommy ស្រឡាញ់ដេឌីដាដាបាទខ្ញុំតែនិយាយតាមជោគអញ្ចឹងតាមបាច់យើងបាច់យើងមែនបាច់យើងតែដល់ជោគនេះកូនតលាក់ទៅឯងពងញ៉ាំទៀតនេះវានេះអូសុំញ៉ាំដែរមកអឺមិនចឹងអត់ឲ្យខ្ញុំញ៉ាំផងទេអត់អាណិតម្ចាស់ជីវិតទាំងកលលើកពងសុំញ៉ាំមកមើលសុំញ៉ាំមួយម៉ាត់មើលមើលអ្នកទាំងអស់គ្នាអានេះគឺជាទឹកម្រេចអត់ទឹកអើយសុំទៅវាបន្តិចមកនេះសាពេអឺអឺនេះនេះនេះកូនតាខ្ញុំសុំអ្នកកូនយកនេះមកកាន់អ្នកទាំងអស់គ្នាចៃថាបាយឆាម្រះអប់មឹកឆាម្រះព្រើបើសិនជាយើងញ៉ាំអត់ដាក់ទឹកត្រីអត់ដាក់ម្ទេសអត់ឆ្ងាញ់ទេអឺសួស្ដីមើលកូនញ៉ាំមួយសួស្ដីសួស្ដីសួស្ដីខ្ញុំអាមតាមអឺចុះចាអញ្ចឹងឯងមកដណ្ដើមពងមិនកូនអស់ពងទាពងទាទៀតគាត់ដឹងខ្លួនគេហើយអឺគាត់តែប្រឯងគេមិនគាត់មិនដឹងថាខ្ញុំមានទឹកបន្តិចណាអត់ថ្ងៃអឺហឺបងអើយបេប៊ីកូនចុកអូខេកូនថៃបេប៊ីញ៉ាំមួយតាណាញ៉ាំតើថៃបេប៊ីនឹងដាច់ចោលញ៉ាំតើបើចុកទៅអូយនោមទៅបងបេប៊ីនឹងបកកាយអឺម៉េចចឹងមកចាំកូនណាបងអើយរត់ទៅវាយវាយឯងឃើញវាយយូរមិនមកចាំ
ចាចាថាបាញ់វាយខ្ញុំម៉ាញ់ថាបងនេះអាយឌីដាក់អាចទៅម៉ាំចាម៉ាមីបេប៊ីអាចទៅម៉ាញ់បេប៊ីបេម៉ាមីបេប៊ីដាក់ដាក់អាចហាបងធ្វើម្ហូបអីក៏ឆ្ងាញ់ដែរតំណងយ៉ាងហ្នឹងតាមដែលប្រើបងញ៉ាញ់ណាស់និយាយទៅអត់ពិបាកសោះហ្មងខ្ញុំឃើញគាត់បុកតែម្ទេសបុកម៉ាមីអីគេអីគេអឺអឺអាប៉ុនមកចឹងមីវាកាត់តកាត់កាន់ចេះមកនេះកាន់ចេះមកកាន់ញ៉ាំមកអមូនដាក់ហាបោហ៊ូឈប់ញ៉ាំអ่ะដល់ធម្មតាទឹកតែយើងខាប់ទៅតែនិយាយអត់មានទឹកខាប់ក៏ញ៉ាំមានបានឲ្យទៅដាក់ណាយើងអត់ឲ្យខ្ញុំដាក់ទេខ្ញុំដាក់បងនេះតើខ្ញុំបើប៉ែតមែនឥឡូវខ្ញុំហូបបាននៅខ្ញុំហូបបាននៅនេះខ្ញុំហូបបាននៅអត់ទេអឺតែចេញនេះអត់ទៅវត្តអីទេអីហាហេតុឲ្យខ្ញុំហូបអីទេអឺអឺតែបាន4 5វត្តហើយឥឡូវងើបបងកូនមកមីញ៉ាំម្ដងអឺអឺអឺធ្វើអើយខ្ញុំកាដាធ្វើអើយដល់គេអាពីរនេះណាអាប្រានេះអើយតើអ៊ំពូមីងណាកូនណានិយាយមើលអ៊ំពូមីងផងចែជេននេះអត់ទៅវត្តអីទេអាអឺអឺជេននេះអាចូលវត្តទៅជេននេះចូលវត្តរួចទេលោកបងអើយជេននេះចូលវត្តគឺក្តៅកំហកអាហាយណាលោកបងណាចូលវត្តអត់ចង់ទេថាឲ្យបេប៊ីនេះមែនបានមកហូបអីបងអូហូហត់ជេននេះប្រាប់ខ្ញុំអ្នកអានខមមិនឆាមរះព្រៅឆាមឹកមរះព្រៅចាំរះប្រៅដូចតែគ្នាហ្នឹងថ្ងៃនេះជេនីមកញ៉ាំរាល់ថ្ងៃអត់ឃើញចារហងហើយគេស៊ីចោលខ្ញុំមកគេស៊ីមុនហ៎បងធ្វើម្ហូបអីក៏ឆ្ងាញ់នឹងតំណងយ៉ាងខ្លាំងចាំប្អូនរៀនធ្វើតាមបងដែរអូខេអូនតានីណាអូនណាបើអូនស៊ីមិនកាប់គេជែកចោលដល់ណាមើលតែគាត់ធ្វើអានេះស្រួលណាស់ខ្ញុំគាត់នឹងបិទភ្នែកឲ្យខ្ញុំឆាបានហើយឥឡូវថាបិទមើលអូស្អីដល់អាប៉ាដូចជ្រូកអាប៉ុនអត់ធ្វើបេះដូងអត់ចាញ់ផងអេបងអើយចាំមិនណៅមីបានធ្វើបាយកូនណាស់ទៅទៅស៊ូខ្ញុំបោះចោលបាត់ហើយហើយថាបានអឺហើយសាមក៏សាមតែកុំមួយហេឡូអូនអូនអែនក្មួយក្មួយហៅជំរាបសួរជំរាបសួរអ៊ំពូមេងជំរាបសួរលឿនឡើងជំរាបសួរស្គាល់ពេញហ្នឹងហើយជំរាបសួរទេហាគាត់ពាក្យជំរាបសួរទេកូនត្រីម្ដាយជំរាបសួរអ៊ំពូមីងគ្នាកំពុងកាន់អេកកាន់អីពេញហ្នឹងជំរាបសួរមិនកើតអូកាន់ជើងក្មេងកាន់ជើងបើក្មេងមិនជំរាបសួរម៉ែវាជំរាបសួរមកជំរាបសួរអីតាម៉ាញ់យោតោះមកបងហូបបងដែរមកតោះបងប្អូនដល់គ្នាធ្វើការចុចទៅដល់បងប្អូនម្នាក់មួយចៅសំឡាញ់យាយសុំញ៉ាំផងចៅហាយព្រមកម្ពុជាឡុងត្រីណូបងអាចាគេនេះឈប់ញ៉ាំនៅនៅអឺនៅញ៉ាំទៅអញញ៉ាំម្ដងខ្ញុំឃ្លានតាចាចាកូនចាទៅតតអីខ្ញុំមិនញ៉ាំទៅបងអូហូអត់ញ៉ាំទេអីអាអឺអង្គុយចាំគេមួយថ្ងៃហើយតាបាន
អូយខាត់តណោះតិចមកខ្ញុំញ៉ាំម្ដងកូនឈប់ញ៉ាំទៅអូឥឡូវលេងលុកលុកមួយញ៉ាំលេងបានទេវាទើសទើសគេវាទើសកូនពីរឥឡូវមកកូនឈប់ញ៉ាំកូនឡើងទៅលើអូខេកូនឡើងទើសញ៉ាំណាតើកូនអឺស្អីគេស្អីគេហ្នឹងអីសាហាហាអ្នកណាហ្នឹងមែនទេអាឡាហអបកូនកូនកូនតឡើងទៅលើតចាយអើយសុំសឡោសឡាក់មួយមើលចាយចាយដល់ហៀងអេវិសណាយោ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 តក្រោយឥឡូវដល់វគ្គខ្ញុំញ៉ាំម្ដងហើយបងប្អូនអូយគុំយូរណាស់ហើយតាតែកូនស្រីអីហេអេវិសថាញ់ជូកូនស្រីអានេះមកចាក់ថៃទីទីធ្វើថានេះក៏ទៀមទេអូឆ្ងាញ់មែនណាបាយបាយកូនបាយបាយដេទីដេណាងាយមកបាយបាយហីមកខាងហាបងមកខាងសុំញ៉ាំតែបងមកញ៉ាំមកអូនញ៉ាំតែតែញ៉ាំមកកូនញ៉ាំហើយឡើងទៅលើសិនអូខេញ៉ាំអស់ញ៉ាំពងបែរអាសាគាត់ដាក់ឲ្យទៅបាត់ពងមកកូនពងទៀកូនញ៉ាំទៀនទៅអស់នេះអាប៉ុនទេទេអាប៉ុនញ៉ាំទឹកឆ្លើយណែមកអឺតែមិនដឹងថាធ្វើមួយចានហ្នឹងស៊ីបានមួយគ្រួសារទេងាយងាយស្រួលស្រួលថាខ្ញុំធ្វើទឹកវាអត់ខ្លាំងតែដល់ឯគ្រួសារខ្ញុំអត់ចេះលុបលុបឡាក់ចឹងញ៉ាក់ខាត់ធ្វើទៀតមែនគឺថាដូចម្នាក់ម្ចាស់ហើយអង្គុយនៅជើងកន្លោអង្គុយនៅខេនេះអង្គុយលើផ្ទះមើលទៀតនៅក្រោយមកកុំហូបដែរបងអូនទៅលេងបឹងកំប្រេះទេទៅអីបងអើយមានពេលដល់ទៅនេះដកភ្លាមរួចញ៉ាំទៀតហើយបងអូយហើយកើតថាញ៉ាំមិនដឹងថាតើមានទឹកត្រីម្ទេសហ่าបងប្អូនអរគ្នាប៉ុន្តែខ្ញុំណែនាំដាក់មួយនឹងម្ទេសខៀវដាក់ទឹកត្រីម្ទេសខៀវច្របាច់ជូរខោតិចតិចបងឲ្យឈ្ងុយពេញមាត់បងឲ្យស៊ីទៅឈ្ងុយក៏អូបលើទឹកអមចឹងចៃគ្នាម៉ែយកគ្នាទឹកស្អីគេចឹងអឺចែខាងហើយអត់ភ្លាកសឡអានេះសឡសឡកកូនខ្មែរកូនសឡសឡសឡសក់ញ៉ាំហើយទៅហើយសឡាក់ហ្នឹងឯងសុកសុកនេះហៅសឡាក់សឡាក់សឡាក់ទឹកត្រីតិចមកម្ទេសទៀតមកអត់យើងទៅយកបាញ់អបហ្នឹងបងថាចាំញ៉ាំអានេះតានេះហូបតាមពីមិនសមហ្នឹងអានេះមកមកដុំអញ្ចឹងហ៎បែរអត់ជាប់គ្នាអញ្ចឹងមើលដូចខ្លាចខ្ញុំញ៉ាំអស់ហ្នឹងបាទគឺអស់ខ្ញុំអស់ណែខ្ញុំអត់ញ៉ាំហ្មងអានេះនឹងមកដុំទៀតណាគេហូបមិនចេះគិតពេលដួលមកដើរខាត់វាអស់មួយហ្នឹងហ្មងណាចាំខាន់មកហោញ៉ាំក្រញ៉ាំអានេះអស់ចំបងជេននេះភ្ញាក់សាហាវម៉េះ
ត្រឡប់តែប៉ុណ្ណឹងបងអើយបងមករ៉ាទៅណាទៅខ្ញុំលើអញឡានអ្នកឯងបងមកឃើញឡានមួយប្តីចឹងបងមកឃើញឡានមួយជ័យនេះចឹងអើអង្គុយយ៉ាប់តែឡានមួយគ្នាទៅថ្ងៃបាយរត់ចាអីផ្សេងទេមកការងារមានធ្វើរហូតនេះតែបែងចែកគ្នាទៅណាអឺមិនហត់ដែរមកអឺយកនឹងចេញយ៉ាងណាក៏មិនឆ្នះសរោសម្លក់យើងដែរបងអើយសើដែរបងញ៉ាំអឺសរោសម្លក់បងអើយបែញ៉ាំលពៅហើយអូហូលពៅអើយខ្ញុំចូលចិត្តហូបតើទុកឲ្យខ្ញុំមកញ៉ាំញ៉ាំទៅដាក់មួយម៉ាត់មួយម៉ាត់ទៅអឺញ៉ាំសឡនឹងហ្នឹងតូចទឹកជើងគេស្អំទៅពើឲ្យផ្សិតបើស្អំវិញណាអានេះចាយគាត់កាច់ឆៅខ្ញុំហ្នឹងចូលចិត្តហើយខ្ញុំយកមកបូតញ៉ាំអូឆ្ងាញ់ស្លប់ហើយអាស្ងោស្អំហ្នឹងក៏ឆ្ងាញ់ដែរស្ងោស្អំហ្នឹងដាក់ប្រហុកអញ្ចូនធនខំខំចាក់ចាក់អឺបងឲ្យបូតទៀងបូតទៀងអញ្ចឹងតើចាយស្លស្អីប្រហុកថ្ងៃមុនថាចាយដាក់ប្រហុកធំណាចាក៏អត់ចាំម៉ាក់ដល់ស្អីមិនចូលចិត្តប្រហុកហ្នឹងបានខ្ញុំនិយាយអញ្ចឹងអឺបុកអីទៀតហើយញ៉ាំញ៉ាំក៏ baby ដែរតាអាប៉ុនហេ baby ដែរតាញ៉ាំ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  baby តែឯងមកមកលំអៀងណាហ្អែងនេះបានគេសំជា baby លំអៀងណាហ្អែងបាញ់អាប៉ុនអាពីទេកូនខ្ញុំមកលំអៀងអត់យុត្តិធម៌មកខ្ញុំណាមកផ្ទះហ្នឹងគឺលំអៀងមកខ្ញុំគ្រប់គ្នា Hello ថៃហ្អែងថៃហ្អែងបងអូនវាមិនហាអាដិនអាដិនបងសូមបងហូបដែរមកបងថ្ងៃណាមកបងជិះនេះហៅគេហូបមកណាគេបងអើយមកមកបងហូចាំ24ម៉ោងឲ្យតែណាគេមកគឺចង់ញ៉ាំអីគឺគាត់គេមកពួកអីខ្ញុំចាក់សោទ្វារតាហើយបុកអីហិចទៅក្រាវថតពួកញ៉ាស៊ីកំភើមកចាក់អាធ្វើគ្រាប់អើយហឹមទៅមកណាម៉ែស៊ីធ្វើមកកែវាថាខ្ញុំមកសើចមិនឃើញខ្ញុំមកក្រក់ពេកចាម៉ែចាក់ស៊ីមិនមើលម្ដងដឹងស្អាតពីមើលហើយកុំឲ្យបាក់មុខណាវាទាញណាពេលពេលវាស៊ីពុបមុខវាសែតវាមើលដូចថាមុខវាអញ្ចឹងហ៎មុខវាសែតភ្លាមដូរទឹកមុខអើកុំស៊ីច្រើនពេកចេះនេះអូហេមហូបគេឆ្ងាញ់ពេញតុកពេញទូនេះមិនឲ្យគេស៊ីច្រើនយ៉ាងម៉េចដោយសារអីហ៎ដោយសារខ្ញុំមកដែលបានញ៉ាំស្លស្លាក់ដូចនៅតែហ៎អូគេចាំឌីចាំមើលពេលទៅជុំនឹងមើលស្លាក់3ថ្ងៃជាប់គ្នាតាមបានដែរបងទឹកលិចអញ្ចឹងទៅណាមិនរួចមកស៊ីមុខដូច
នៅផ្ទះយើងមកអូវាចាំនិយាយថាកុំខ្ញុំស៊ីរៀបរឹកអញ្ចឹងអឺហើយប៉ណ្ណឹងរៀបរឹកយកតែរៀបរឹកទេបងទំលាប់ពួកខ្ញុំគឺបែបនោះបានរៀបរឹកឯអាក្តិនអាក្តិនប្អូនបន្តទៅខ្ញុំមកអឺសុំញ៉ាំបាយដែរមកញ៉ាំមកបងនេះខ្ញុំថាគេរៀបទឹកអត់ឮសំឡេងអញ្ចឹងបងអឺសំឡេងណាគេបងខ្ញុំថាបានអត់ឮអាឡាដឹងបីអង្គុយនិយាយគ្នាមួយថ្ងៃបើមិនឮស្មាវានិយាយមួយយើងកើតអូអញ្ចឹងបងនឹងមិនអត់ឮអញ្ចឹងទូសាប់ហ្អែអត់អើទៅលេកែវហាញ់ឮអត់អូអាកែវហ្នឹងមែនអាកែវអាកែវឈ្មោះក្នុង Facebook ស្អាតដិនអើយអញ្ញាយដាក់អាកែវអើចេះកណាឈ្មោះដិនចាហឹមឲ្យមកហៅវាអាកែវគេហៅក្រាវអូមិនក៏ឈ្មោះអាដិនឈ្មោះអាពៀឈ្មោះអីអត់ជួនគ្នាតិចចឹងឆេងលឿនបើខ្ញុំអាកងឈ្មោះកងហ្នឹងមែនកងឆេងនឿនឆេងកងឆេងលឺបឿនអាឆេងដិននោះអាមួយនោះអឆេងពីឆេងពីអត់ចូលគ្នាតាមហ្មងណាគូសាបាច់អត់ទៅគេខែថាបាយបាក់គ្នាតាំងទូចមកហ្មងអឺគេអត់ចូលសំរងនឹងគេអត់ជួនគ្នាតាមហ្មងណាសួស្ដីបងបងសំឡងរាដាឡងស្រីនាងឡងបញ្ញាឡងស្រីណូឡងសាយប៉ាឡងសាយហ្វុនមកផ្ទះថ្ងៃណាបងជេនីថ្ងៃទី29គេជាត្រាចេញទៅឯអូនទេវតាទុំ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 បងនៅណាបងនៅផ្ទះបងសួស្ដីចង់បងចង់ឃើញបងអហោចេញបាត់ចម្រៀងមួយបាត់អីអងលឺដាក់ដាច់ខ្ញុំលឺបាត់ភ្ជុំយេនឹកស្រុកនឹកស្រាអេបាត់នឹងជាងចឹងមែនណាហ្នឹងហើយត្រូវស្រែជឹងនឹងតិចកាន់តែអែនយេអាខ្ញុំលឺបាត់ភ្ជុំអេនឹកស្រុកនឹកស្រាយេវិញដាក់បាក់បាត់ឡោសាច់តែអត់ទេចឹងណាពូនោះខានឃើញប្តីបែងឡាយនៅខែមួយកូនកំមពូទៅពូណាស្លូវហើយអូយលោកម្ចាស់អើយអ្នកណាគេចូលចិត្តសញោមអញស្អប់ណាស់គេកុហកទេលឺឡើងច្បាស់នេះអូបងអ្ហូលឺតើតែបងខ្ញុំផេករបស់ខ្ញុំឡាយអូសួស្ដីបងទាំងពីរឃើញបងញ៉ាំតំណងណាស់ចង់ញ៉ាំដែរមកញ៉ាំមកបងមកញ៉ាំមកអូនហាយបងពីណាគេអត់ដឹងទេតែដាក់អានេះសិនកុំឲ្យទេចូលខ្ញុំដែលដាក់ផងដែរអូហូមានភ្លេងយកអីឲ្យបងអត់អូនចង់កបងមិនមុនអីមានភ្លេចយកអីឲ្យបងអត់អីគេបងខ្ញុំភ្លេចបាត់អីដោយសារអញ្ចែបងខ្ញុំឆាទៅភេកមួយអាកាសនេះមិនភ្លេចទេបងឯងកបងស្អីគេនោះថ្ងៃមុនណាដល់ពេលខ្ញុំឆាទៅបភេកបែរអាកើតដល់ពេលឆាទៅភេកមួយអាកើតវាអត់មានលេខទូរស័ព្ទមានអីបងឯងឲ្យឆាតបងឯងដូចជានៅក្នុងបោះមករាឬក៏ក្នុងខ្ញុំវាឆាតទៅបាទកើតបងវាចេញសញ្ញាបងឯងអត់នេះណាបងឯងជួយឲ្យលេខទូរស័ព្ទខ្ញុំមកបងខ្ញុំស្រួលដឹកឲ្យថ្ងៃហ្នឹងឲ្យគេរៀបវ៉ាន់ឲ្យបងហូមបងខ្ញុំហ្នឹងក៏អត់ដឹងថាទៅណាគាត់ផាយទៅស្រុកខ្ញុំហើយខ្ញុំសួរបែបទៅរឿងចេះខ្ញុំមកពីណាគេអាក្ដិនមែនខ្ញុំមិនមែនឆ្នាំហ្នឹងមែនញ៉ាំបានតាណាឯងបងខ្ញុំនៅផ្ទះនៅប្រតិបត្តិស្វាមីត
ើមានទឹកត្រីអត់បងទឹកត្រីធ្វើថ្ងៃហ្នឹងបងស្អែកបានហើយអ្នកនៅភ្នំពេញណាចៃចានីស្អាតចាអរគុណទឹកថ្ងៃហ្នឹងបានទឹកថ្ងៃដល់ទៀតទឹកធ្វើហើយអ្នកនៅភ្នំពេញបានស្អែកអ្នកនៅខេត្តបានថ្ងៃហ្នឹងដោយសារតែខ្ញុំផ្ញើចាញ់ថ្ងៃហ្នឹងអញ្ចឹងបានស្អែកដូចគ្នាតែនេះយកឆ្នាំលេខមកសល់2ថ្ងៃចុងក្រោយនាងខ្ញុំខ្ញុំឡើងគឺតាប់គាត់ដាក់នេះស្គីនសល់គាត់មួយចាញ់ព្រោះហើយបានអ្នកនៅចិត្តបន្ទប់ខ្ញុំពិការបងអើយបងជួយប្រាប់តើនេះបងមកឲ្យអីវ៉ាន់បងម្ដងទៀតមកបងបងយកអីថ្ងៃមុនខ្ញុំភ្លេចបាននេះឮពេលមើលបងច្រៀងមាញ់ស្ដាប់ឮវិញហើយអាដិនតាបែងអ្នកនៅចិត្តបន្ទប់វាស្ដាប់អត់លើទៅលឺវ៉ាន់ឈៀងហើយឃើញសំឡេងអញអាចឆាតិយាអរកដិនអាកដិនអត់ដូចយកចេះផឹកទេមែនទេអត់ទេដូចខ្ញុំញ៉ាំអូញ៉ាក់សាច់តែអញ្ចឹងផឹកដល់ស្រឡប់ទៀតហើយគ្រាន់ឮដូចជេនីគឺញ៉ាក់ហ្មងតែផឹកតែផឹកស្វឹងហើយរកកន្លែងដេកហើយវាដូចខ្ញុំយ៉ាស់ស្អីណាអឺមកនេះផឹករាល់ថ្ងៃសោះគឺអត់ដឹងអ៊ំនៅក្រោយបងអូហូស្អាតណាស់អូយតែនេះស្អាតចាក់អ៊ំខ្ញុំអញ្ចឹងអាហ្នឹងមិនមែនអ៊ំខ្ញុំទេត្រូវនិយាយរបស់ខ្ញុំខ្ញុំប្រាប់ទៅហើយដាក់វិញដាក់និយាយរបស់ខ្ញុំចាហាអស់ហើយចាងមានប៉ុណ្ណឹងទេអស់អីគេឆ្នាំនេះមិនទាន់ឲ្យខ្ញុំផងហើយនេះអូយអាហ្នឹងបានយកនេះនេះនេះអាហ្នឹងបានទាន់យកចាថាខ្ញុំមកគឺញ៉ាំឆ្នាំអញ្ចឹងរាល់ថ្ងៃបងប្អូនចុះអ្នកនៅក្នុងបេះដូងយូរបានថ្ងៃណាអូយមកឌីអាអូក្ដីឯងចិត្តកើតែតាក្ដីក្ដីអើយចិត្តកើតែតាថ្ងៃហ្នឹងក៏មែនមែនណាំដែលលេបរាល់ថ្ងៃបងអ្នកនៅក្នុងបេះដូងណាំជំនួយភ្នែកវីតាមីន C ថ្នាំជក់ទប់ស្កាត់ភាពចាស់ជ្រឹះជ្រួញហើយនឹងថ្នាំបាត់ជាប់មានអាចអត់មានតែចង់ស៊ីអាចុយម៉ាយហើយអត់មានអីស៊ីមែនណាមកយកបាយទេអញស៊ីហើយចូលស៊ីអីអាចណាថ្ងៃសោះសោះទៅឆ្នាំអីនឹងថ្នាំលេបរាល់ថ្ងៃមែនតាបងមែនតាបងឌីមែនតាអីគេសួស្តីបងទាំងពីរនាក់ចាយ៉ាទីស៊ីណាអូនោះនោះបងនឹកពេលហ្នឹងបងដូចជាយកកៅកៅពីរឲ្យអីគេទៀតទេភ្លេចបាត់ហើយខ្ញុំចាំហើយបងបងយកកៅកៅពីរឲ្យនឹងបងឯងយកស្អីគេកាហ្វេមួយដើម្បីគ្រប់មួយឈុតហ្នឹងហើយបងស្អីលើផ្ទះនោះកាហ្វេកៅកៅបើអត់ទេមែនបងស្រីនោះហ៎និយាយបងនឹងគាត់នៅទល់មុខចិត្តនេះហងដែរអូយញ៉ែចេញនេះអត់ដល់ចិត្តដូចជាស្រៀងទល់ចលាសគូបូតាហ៎បងហ៊ូស្អាតអត់នេះឯងមើលមិនខ្ញុំអត់ស្អាតបានប៉ុន្មានវត្តឥឡូវបងឯងខ្ញុំរៀបឲ្យឯងបងរៀបឲ្យមកស្អាតហ្មងបើហ៊ូបាន2វត្តខ្ញុំបាន5វត្តឯងចូលបងមកបងចម្រៀងដូចតារាអឺអូនសលេងបងអស្ចារ្យណាអូនអានេះមិនចេញមកឯងចង់ស៊ីស្អីគេអីគេណាណាណាអានេះខមមិនចេញមកឯងចង់ស៊ីអាចមកអីហូបយកអយកឈប់អាចឲ្យវាស៊ីមួយម៉ាត់មែនតាវាអត់ទេបើវាអត់មានបើវាអត់មានអីស៊ីមិនបាច់ស៊ីអាចទេអូននេះស៊ីមហូបបងអារ៉ារើអើបងនេះមហូបបងស៊ីសើម៉ានេះរើចាំបុកដៃចាំអាចយ៉ងឌីយ៉ងឌីចៃចបងអូគេថាចាំអញទៅស៊ីទឹកមាត់ចូលបាយគេហូបក្រៅចាំអញទៅស៊ីអាកូនទេ
មុខមាត់ដូចហែងណាសំដីសំដៅដូចហែងសុបិអាចអញហែងបានស៊ីផងបើចង់ស៊ីក៏ឲ្យស៊ីដែរសំខាន់ឲ្យហែងហត់ទៀតដាក់មកអូនអូខេចែកចាំខ្ញុំរៀបចំជូនចាំអះស៊ីទៅគេថាចែកគេថាចាំវាទៅស៊ីចាំអញទៅស៊ីអូឲ្យអាចទៅមនុស្សហែងស៊ីឲ្យទៅឆ្កែស៊ីវិញណាគេមួយមែនតាមនុស្សចេញមកបាត់បងហូមុខស្អាតម្ល៉េះស្លីមហ្មងអត់ស្លីមតាខ្ញុំអំបាញ់អត់យកអានេះទៅប្រើទៅបងអើយធានាថាស្រក់ពិតបងមានទៅប៉យប៉ែតមែនចាអូនបងនេះទៅប៉យប៉ែតតាអូនហើយបងចាហើយចែមបានម៉ានវត្តហើយ5វត្តហើយមុខបងស្អាតតែភ្នែកពីណាគេបងនេះតាតាមុខបែងស្អាតតែភ្នែកធ្លាក់ចាំមើលបន្តិចទៀតពេលយើងមើលកូនទៅភ្នែកយើងធ្លាក់យើងងំទៀតអ្ហ៎ភ្នែកបាក់មកភ្នែកបាក់ភ្នែកបាក់ត្រូវហើយបងភ្នែកបាក់ព្រោះឲ្យខ្ញុំងើបពេលផឹកក៏បងសង្ឃឹមថាខ្ញុំអាចនឹងទទួលបានរៀបចំទៅតាមតម្រូវការរបស់និស្សិតដែលបានបញ្ចប់បានបញ្ចប់ពីបងអូហូអូយស្អីថ្ងៃចឹងហើយបងជេនេះស្អាតម្ល៉េះអូនមើលមិនឃើញស្អាតអូនហាយបងចាហាយអើមុខខ្ញុំស្នាមទៅក៏ប៉យប៉ែតអូយបងអើយអត់ដឹងអាលេងប្តីខ្ញុំអត់បានទៅប៉យប៉ែតណាអូខែបនអញ្ចឹងគួរតែទៅឡាយនៅវត្តបានត្រូវអើមែនតាហែងទៅអញ្ចឹងទៀតហែងហ្នឹងខមមិនចេញមកពីវត្តមែនហ្នឹងទេទេវានសម័យទេនាងឯងសម័យមើលអញឲ្យហើយទៅភ្នែកអញធ្លាក់ប៉ុណ្ណឹងអូនអត់មើលខមមិនបងអញ្ចឹងស្អប់បងមែនអឺលីអត់បានឃើញសោះបងអើយអត់បានឃើញសោះពីឆេងត្រត់អឺអាអ៊ូហ៊ូមុខដូចអាចអឺអាណិតហែងហ្នឹងមែនតាក្អូនអញអាណិតហែងមែនតើអញវាហួសចិត្តស្អិតទ្រូងអាណិតហែងហ្មងណាអាណិតហែងអើយអាណិតខ្ជិលមាត់មួយទៅទៅហែងតាមតារាមកហែងចង់ថាអញមិនខែដាក់បាក់អញអាណិតហែងឯងមានអារម្មណ៍ថាសងវែកហែងជាងប្រែតទៀតណាសួស្តីបងបាទសួស្តីអូនអាហ្វាអាហ្វុនតាណាហាក់ឃើញដេញឡើងទៅលើបាត់ហើយឲ្យខ្ញុំញ៉ាំបាយផងព្រោះអីគេថាក់ខ្នងស្អីគេបេប៊ីគេនេះគេថាកូនរបស់គេនេះគេថាក់ខ្នងលើកពេជ្រចរណៃស្អីណាគេទៀតអឺឆុងកាហ្វេមកបាយហើយតាអត់ឆុងកាហ្វេមកពេលដែលយើងញ៉ាំឆ្នាំហើយយើងក៏ធ្វើការញ៉ាំជាមួយនឹងកាហ្វេម្ដងខ្ញុំលឺបត់ភ្ជុំយេមិនបានថាមុខគាត់ដូចអញ្ចឹងអូយកុំទៅឆ្ងល់នឹងសម្ដីវាអូនមនុស្សឯណាមើលមុខឃើញមើលបងឃើញមុខដូចអញបងរហូសង្ហាម៉ែមើលហើយចង់លងកំលងឯអូនបងមានប្តីហើយចង់ហៅបងរហូទៅឡាយលក់ទឹកត្រីនៅវត្តអូត្រេះលក់ដាច់កប់អូយគ្មានសំណាងបានទៅកំពុងសោមទេអូនឆ្នាំហ្នឹងឆ្នាំហ្នឹងសុំកាន់សិលនៅផ្ទះអត់ទៅណាទាំងអស់បងសុំកាន់សិលអូនថ្ងៃនេះបងសុំកាន់សិលអត់ទៅណាឯងបានមកហូបអីញ៉ាំថ្ងៃហ្នឹងថ្ងៃនេះខ្ញុំបានឆាក្តៅម្រះព្រៅឬក៏ឆាម្រះព្រៅមួយមឹកណាបងណាឆាម្រះព្រៅអឺណែគេសួរមុខមាត់ជាមួយដែរប៉ុន្តែដុតរាប់គេផងស្អីគេអញ្ចឹងបងអើយកាហ្វេអស់ហើយបងអ៊ូបងអ៊ូអត់តាមបងមករា